ញោមគាត់ថាវត្តប្រកាន់ជាវត្តស័ក្តិសិទ្ធិមែនគាត់ខមមិនគាត់ថាម្ដាយរបស់គាត់នឹងសុំកូនបានហើយអាត្មាក៏ធ្លាប់សុំបានដែរប៉ុណ្ណាញាតិញោមចង់ដឹងថាតើការសុំរបស់អាត្មារបៀបណាពេលដែលអាត្មាទៅដល់វត្តបកានហើយគេបើកទ្វារព្រះវិហារហ្នឹងអាត្មាចូលទៅដល់អាត្មាសុំថ្វាយបង្គំព្រះអាត្មាថាសុំដល់នៅពុទ្ធពធប្រសង្ឃទីពឹងទីរលឹកដល់ចឹងហើយអាត្មាក៏ដឹងប្រវត្តិរឿងរ៉ាវទាំងអស់ហ្នឹងហើយអាត្មាមានអារម្មណ៍ថាចង់ដឹងក្នុងចិត្តថាតើការសុំហ្នឹងបានឬអត់ដល់ពេលចឹងអាត្មាលើកដៃប្រណម្យពីក្នុងវត្តណាអាត្មាលើកដៃប្រណម្យក្នុងវត្តថាសុំមែនអាត្មាសុំដល់ពេលអាត្មាសុំមួយខែកន្លះខែក្រោយមកបានមែនញោមពោប៉ុន្តែការសុំរបស់អាត្មានេះអាត្មាមិនមែនតែចង់បានអីទេប៉ុន្តែគាត់ចង់ដឹងថាតើស័ក្តិសិទ្ធិមិនស័ក្តិសិទ្ធិប៉ុណ្្នឹងឯងណាគេថាបានការមែនណាសុំអីបាននឹងអញ្ចឹងអាត្មាចង់ដឹងថារឿងហ្នឹងឲ្យបានអាត្មាសុំហើយអាត្មាសុំហ្នឹងមិនបានទៅសុំផ្ទាល់ទេការដែលអាត្មាថ្វាយគុំហ្នឹងអាត្មាថ្វាយគុំថាសុំនៅពុទ្ធពធប្រសង្ឃទីពឹងទីរលឹកទេហើយគួបនឹងសំពីបនរបស់អាត្មាផងក៏វាបានមែនប៉ុន្តែរឿងបាននោះអាត្មាហ៊ានប្រាប់ទេដោយសារតែរឿងផ្ទាល់ខ្លួនប៉ុណ្ណារហូតដល់សប្តាហ៍ថ្ងៃនេះអាត្មាមិនទាន់បានទៅលាបណ្ណទេពោតែអាត្មានឹងទៅលាបណ្ណនៅថ្ងៃណាមួយជាក់ជាមិនខានកុំឲ្យជាប់ពាក្យជាប់សម្ដីអញ្ចឹងណាពោចានេះជារឿងពិតមួយយើងជួបផ្ទាល់ដោយព្រះសម្មាសម្ពុទ្ធឲ្យយើងរស់នៅជាមួយនឹងបច្ចុប្បន្នប៉ុណ្ណាបច្ចុប្បន្ននោះក៏ថាយើងឃើញបែបណាយើងអាចនិយាយបែបនោះបានក្នុងរឿងខ្លះដែលអាត្មានិយាយអញ្ចឹងអាត្មាឲ្យយើងជឿទៅលើផលបុណ្យឬក៏ថាកម្មដែលយើងបានធ្វើមកផលបានបែបនឹងវិញអាត្មាបញ្ជាក់ថាអាត្មាសុំនេះមិនមែនសុំដោយការជឿអីទេតែអាត្មាចង់ដឹងថាតើស័ក្តិសិទ្ធិមិនស័ក្តិសិទ្ធិអញ្ចឹងណាតែអាត្មាសុំទៅបានមែនអញ្ចឹងបានជាប់ពាក្យមកដល់ឥឡូវហ្នឹងមិនតបានតលាបណ្ណគេទេពោមានតែប៉ុណ្្នឹងឯងប៉ុណ្ណាយល់យ៉ាងណាដែរញោមវត្តបាកានជាវត្តស័ក្តិសិទ្ធិមួយដែលស្ថិតនៅស្រុកបាកាននៃខេត្តពោធិ៍សាត់ព្រះពុទ្ធបរិនិព្វានគឺបែរព្រះភ័ក្ត្រទៅទិសខាងលិចដូនតាខ្មែរក៏គាត់ធ្លាប់បង្វិលរូបព្រះពុទ្ធបដិមាកនោះមកទិសខាងកើតដែរប៉ុន្តែព្រឹកឡើងនឹងប្រភពរបស់ព្រះអង្គនឹងបែរទៅទិសខាងលិចវិញញាតិញោមចង់ដឹងថាតើមកពីមូលហេតុអ្វីតាមការសាកសួរព្រះសង្ឃក៏ដូចជាព្រឹទ្ធាចារ្យនៅក្នុងវត្តនោះក៏បានប្រាប់អាត្មាថាការដែលព្រះភ័ក្ត្រព្រះអង្គបែរទៅទិសខាងលិចនេះគឺមើលពីស្រុកខ្មែរទៅទួលនឹងស្រុកសៀមស្រុកថៃញាតិញោមពោនេះគាត់ថាដឹងមកពីចាស់ពីមុនដែរទេដែលគាត់ធ្លាប់ប្រាប់មកនឹងពាក្យថាបាកានញាតិញោមចង់ដឹងថាបាកានហ្នឹងប្រែមកថាយ៉ាងណាបាកាននេះប្រែមកថាបានការអានេះអ្នកស្រុកបាកានហ្នឹងគាត់ប្រាប់មកអញ្ចឹងព្រឹទ្ធាចារ្យក្នុងទីហ្នឹងនិងប្រសង់ហ្នឹងប្រាប់ថាបាកានហ្នឹងប្រែមកថាបានការមានន័យថាបន់អីចឹងទៅតែងតែបានពិតប្រកបចឹងណាព្រោះអញ្ចឹងក្នុងពុទ្ធសាសនាឲ្យយើងជឿទៅលើកម្មណាធ្វើកម្មណាផលបានមកបែបហ្នឹងព្រោះអញ្ចឹងប៉ុណ្្នឹងឯងនឹងមានជាបន្តទៀតហ្នឹងគឺថាអ្នកស្រុកបាកានសពថ្ងៃនេះមិនអនុញ្ញាតឲ្យដាំរុក្ខជាតិមួយយ៉ាងញាតិញោមដែលនៅស្រុកបាកានបានមើលវីដេអូនេះក៏ដឹងហើយតើរុក្ខជាតិនោះជារុក្ខជាតិអ្វីក៏ដឹងហើយសពថ្ងៃនេះក៏គេមិនអនុញ្ញាតឲ្យដាំដែរហ្នឹងហើយរុក្ខជាតិមួយយ៉ាងតើការដាំរុក្ខជាតិនោះហើយមានអីកើតឡើងញាតិញោមចាំមើលវីដេអូក្រោយញាតិញោមប្រកាសចង់ដឹងតើរុក្ខជាតិអីនេះជាជំនឿញាតិញោមជំនឿរបស់ខ្មែរយើងតែម្ដងតើរុក្ខជាតិអ្វីដែលគេមិនអនុញ្ញាតឲ្យដាំនៅស្រុកបាកានញាតិញោមអាចអញ្ជើញទស្សនាវីដេអូនេះបានតាមការសាកសួររបស់អាត្មាបានសួរញាតិញោមដែលរស់នៅស្រុកបាកានក៏បានប្រាប់អាត្មាថារុក្ខជាតិដែលគេមិនអនុញ្ញាតឲ្យដាំនៅស្រុកបាកានហ្នឹងគឺដើមថ្នាំជក់ដើមថ្នាំជក់នេះកាលណាដែលដាំទៅហើយនេះគឺមានជំងឺដង្កាត់ផ្សេងកើតរោគដល់អ្នកស្រុកដែលរស់នៅក្នុងស្រុកបាកានហ្នឹងអញ្ចឹងបើសិនជាចង់ដាំដើមថ្នាំជក់ទាល់តែចេញពីដីបាកានហ្នឹងមិនអាចដាំបានរហូតដល់សពថ្ងៃនេះក៏មិនអនុញ្ញាតឲ្យដាំដើមថ្នាំជក់ដែរព្រោះអានេះជាអបិយជំនឿរបស់ខ្មែរយើងតាំងពីយូរយារមកហើយដែលញាតិញោមនៅស្រុកបាកានហ្នឹងគាត់ប្រកាន់ខ្ជាប់មកញាតិញោមជឿមិនជឿយ៉ាងណាក្តីពិចារណាតាមការគួរព្រោះអានេះអាត្មាដឹងមកពីគាត់ទេអញ្ចឹងហើយអាត្មាបកស្រាយឲ្យញាតិញោមដែលមិនទាន់បានដឹងឲ្យគាត់បានដឹងហើយរឿងរ៉ាវទាំងអស់ហ្នឹងគឺតាក់ទងនៃវត្តបាកានហ្នឹងឯងដែលគេហៅវត្តបានការហ្នឹងណាព្រោះវត្តបាកាននេះជាវត្តមួយដែលស័ក្តិសិទ្ធិញាតិញោមនៅស្រុកបាកានហ្នឹងគោរពបូជាមិនថាអ្នកស្រុកបាកានទេអ្នកស្រុកបាត់ដំបងក៏តែងតែទៅបន់ស្រន់អីនៅស្រុកបាកានហ្នឹងដែរអញ្ចឹងហើយបានជាជំនឿហ្នឹងវាតាក់ទងមករហូតដល់សពថ្ងៃហ្នឹងมันអាចអត់ជឿបានអញ្ចឹងបានគេមិនអនុញ្ញាតឲ្យដាំដើមថ្នាំជក់ហ្នឹងទេកាលណាដែលដាំទៅវាមាននាំចង្រៃអីជាដើមអញ្ចឹងទៅគេមិនហ៊ានដាំទេអានេះការរៀបរាប់របស់អាត្មាដឹងមកពីចាស់ព្រឹទ្ធាចារ្យក្នុងទីនោះប្រាប់ទេបើសិនជារៀបរាប់ទៅហើយមានការកោះឆ្កងអីយ៉ាងណាយ៉ាងណីញាតិញោមអាចខមមិនប្រាប់បានដោយសារតែញាតិញោមរស់នៅក្នុងស្រុកបាកានហ្នឹងក៏ដឹងច្បាស់ជាងនេះបងណាព្រោះអាត្មារ៉ាយរាប់ទៅនេះគឺថាអាត្មាដឹងមកពីញោមនៅស្រុកបាកានហ្នឹងក៏ប្រាប់ទេញាតិញោមចង់ដឹងប្រវត្តិរឿងរ៉ាវវត្តបាកានហ្នឹងយ៉ាងណាយ៉ាងណីញោមអាច វីក្នុង YouTube មើលទៅញោមរំដួល TV ក៏គាត់ចុះផ្សាយក្នុងទីនោះដែរប៉ុអញ្ចឹងមានតែប៉ុណ្្នឹងឯងប៉ុណ្ណា។ ញោមក៏សួរថាតើមានវិធីណាដែលអាចឲ្យយើងមើលឃើញខ្មោចបានហើយបងយុវវ័យបងប្អូនយុវវ័យប្រកាសជាចង់ដឹងណាស់តើមានវិធីណាដែលអាចឲ្យមើលឃើញពពួកអមនុស្សឬក៏ពពួកខ្មោចនឹងបានតាមការ comment របស់គាត់នឹងគាត់បាន comment ប្រាប់ថាកាលណាដែលយើងចង់ឃើញពពួកអមនុស្សឬក៏ពពួកខ្មោចនឹងយើងយកផេះខ្មោចណាដែលស្លាប់តៃហោងដូចជាគ្រោះថ្នាក់ចរាចរណ៍អីជាដើមហ្នឹងយកមកលាបនឹងតបកភ្នែករួចហើយយើងដើរទៅកន្លែងព្រៃស្មោះសានកន្លែងព្រៃកប់ខ្មោចយើងនឹងមើលឃើញពពួកអមនុស្សនោះហើយអានេះជាការ comment ប្រាប់គាត់ពីគាត់មកទេអាត្មាមិនមែនថាដឹងមកខ្លួនឯងអីណាណីណាគាត់ថាចាស់ធ្លាប់ប្រាប់គាត់មកអញ្ចឹងប៉ុន្តែញាតិញោមណាដែលចង់ឃើញចង់ដឹងញាតិញោមធ្វើក៏ធ្វើទៅមិនធ្វើក៏អត់ទៅប៉ុន្តែអាត្មាអត់ហ៊ានធ្វើទេអាត្មាហ៊ានធ្វើទេព្រោះអាត្មាខ្លាចហ្នឹងអាត្មាខ្លាចអូហើយពីសំណាក់យុវវ័យយើងប្រហែលចាប់អារម្មណ៍រឿងខ្មោចហ្នឹងគាត់ថាឲ្យអាត្មាហ្នឹងនិយាយរឿងខ្មោចនេះច្រើនមកស្រាប់អាត្មាកណាដែលរឿងខ្លះអាត្មាជួបអាត្មាហ៊ាននិយាយតែរឿងនេះរឿងផ្ទាល់អាត្មានិយាយនេះគឺថាទទួលដំណឹងមកពីញោម comment ទេដោយសារទទួលបាន comment ហ្នឹងច្រើនណាស់អ្នកខ្លះថាធ្លាប់ឃើញខ្មោចហ្នឹងលងនៅក្នុងសាលារៀនលងតាមដើមឈើញោមខ្លះថាអាសាឃើញខ្មោចហើយញោមខ្លះទៀតក៏ថាគាត់ជឿពិតមែនថាមានខ្មោចពិតមែនសម្រាប់ខ្មោចនេះគឺអាត្មាមិនហ៊ានថាអះអាងថាមានមិនមានទេប៉ុន្តែអមនុស្សហ្នឹងគឺមានមែនតែម្ដងអមនុស្សហ្នឹងគឺពពួកញាតិរបស់យើងហ្នឹងហើយនៅច្រើនណាស់នៅលើផែនដីយើងហ្នឹងប៉ុន្តែគេមិនសូវនិមិត្តឲ្យយើងឃើញតោះតែយើងហ្នឹងមានកម្មពៀជាមួយគេបានគេនិមិត្តឲ្យយើងឃើញបងអញ្ចឹងមានតែប៉ុណ្្នឹងឯងខុសឆ្គងយ៉ាងណាសូមអធិស្ឋានពីសំណាក់អាត្មាផងអាត្មាថតនេះថតកន្លែងចិត្តផ្ទះខ្មោចចងកដែលគេយកមកប្រគេនលោកប៉ុន្តែបើសិនឃើញអីប្លែកញាតិញោមអាច comment ប្រាប់បានប៉ុន្តែខ្លាចឃើញមុខមនុស្សឃើញអីដូចពីមុនអញ្ចឹងណាបងហើយក៏មានប្អូនម្នាក់ក៏សួរមកអាត្មាថាគាត់ថាតើខ្មោចនឹងអាចឲ្យយើងឃើញពេលថ្ងៃអត់លបងអាត្មាសូមឆ្លើយថាមិនថាពេលយប់ក្តីពេលថ្ងៃក្តីពពួកអាមនុស្សដែលយើងហៅថាខ្មោចហ្នឹងវាអាចឲ្យយើងឃើញគ្រប់ពេលតែម្ដងបើសិនជាយើងមានកម្មពៀជាមួយគ្នាញាតិញោមណាស្ដាប់ឲ្យទាន់ណាបងបើសិនជាយើងមានកម្មពៀពីជាតិមុនមកជាមួយគ្នាវាអាចនិមិត្តឲ្យយើងឃើញពេលថ្ងៃឬក៏ពេលយប់ញាតិញោមណាដែលមិនឃើញខ្មោចទេមិនន័យថាគាត់អត់មានកម្មបងតែអ្នកដែលមានកម្មគេធ្លាប់ជួបមកហើយពពួកអាមនុស្សហ្នឹងបងតែនិមិត្តឲ្យឃើញជារូបអាក្រក់ផ្សេងដាច់ក្បាលឬមួយក៏តម្ចង់ជើងភ្នែកលៀនអីជាដើមចឹងទៅបងហើយសូមបញ្ជាក់ផងដែររឿងធ្មប់រឿងអាបរឿងព្រាយអាត្មាហ៊ាននិយាយទេដោយសារតែអាត្មាអត់ដឹងទេរឿងអស់ហ្នឹងបងណាអាត្មាសូមនិយាយតែអំពីរឿងអមនុស្សទេដោយសារតែក្នុងពុទ្ធសាសនាហ្នឹងឲ្យយើងជឿទៅលើពួកអមនុស្សហ្នឹងដែរដោយសារតែអមនុស្សហ្នឹងជាញាតិរបស់យើងនឹងឯងបើសិនជាគេឲ្យយើងឃើញញាតិញោមជាផ្លូវគ្នាមិនរួចទេច្រើនណាស់បងជាផ្លូវគ្នាមិនរួចទេព្រោះច្រើនណាស់ព្រោះអញ្ចឹងមានតែប៉ុណ្្នឹងឯងអាត្មាសូមចម្រើនពរតែប៉ុណ្្នឹងវីដេអូក្រោយនេះអាត្មានិយាយអំពីអាមនុស្សហ្នឹងលោកបន្លាចពេលថ្ងៃនិមិត្តឲ្យក្មួយអាត្មាឃើញបើសិនជាញោមចង់ដឹងអីរឿងរ៉ាវយ៉ាងណាញោមចាំទស្សនាវីដេអូក្រោយនេះអាត្មាធ្លាប់ជួបផ្ទាល់អាត្មាហ៊ានលើកមកនិយាយប៉ុណ្ណាបើខុសឆ្គងសូមអធិស្ឋានញាតិញោមចង់ដឹងថាតើហេតុអ្វីបានជាគេថតរឿងខ្មោចនាងនុតហ្នឹងមានយកអាទេសគោអីទៅសំដែងមានខ្មោចមានអីជាអាទេសគោពេលយប់ចឹងអញ្ជើញស្ដាប់ទាំងអស់គ្នាប៉ុណ្ណានេះជាគំនិតរបស់អាត្មាទេពោជាគំនិតរបស់អាត្មាដោយសារសម័យកាលនោះគឺជាឆ្នាំ2000អីហ្នឹងគឺมันមានឡានម៉ូតូដូចឥឡូវទេហើយញាតិញោមពុទ្ធបរិស័ទប្រជាជនខ្មែរយើងហ្នឹងមិនសូវមានធនធានដូចជាឥឡូវទេពោគ្រប់ផ្ទះទាំងអស់តែតែមានរទេះគោនេះសោតអារឿងធ្វើដំណើរពេលយប់នេះគឺសឹងតែគ្រប់ផ្ទះហើយពោធ្វើដំណើរពេលយប់ចាស់គាត់ដឹងណាស់ញាតិញោមគាត់ដឹងថាជាងយើងទៀតក៏ដឹងថាគោកាលណាដែលធ្វើដំណើរពេលយប់វាតិចដល់អញ្ចឹងហើយបានគេយកអាទេសគោហ្នឹងថតជារឿងខ្មោចនាងនុតពេលយប់ហ្នឹងមានខ្មោចជិះតាមអាទេសគោអីចឹងណាហើយរឿងនាងនុតហ្នឹងគឺថាល្បីដល់ឥឡូវក៏នៅតែល្បីដែរពោរឿងល្បីដល់ឥឡូវអាត្មាមើលហ្នឹងសឹងតែមិនហ៊ានចុះពីលើផ្ទះផងទៅតែឥឡូវទេមកបួសហ្នឹងបានជាមិនសូវខ្លាចហ្នឹងញោមតាមពិតនៅតូចៗខ្លាចដូចគ្នាអញ្ចឹងអានេះជាការយល់ឃើញរបស់អាត្មាទេណាញាតិញោមបញ្ជាក់ណាជាការយល់ឃើញរបស់កំណត់អាត្មាផ្ទាល់តែម្ដងញាតិញោមប្រហែលជាយល់អញ្ចឹងដែរព្រោះគ្រប់ផ្ទះទាំងអស់តែងតែមានរទេះគោហើយបរិបទសង្គមកាលសម័យនោះព្រោះអាត្មាធ្លាប់ជិះរទេះគោដឹកក្តាប់ដឹកអីធ្លាក់ពីលើក្តាប់ដែរតើញោមព្រោះអញ្ចឹងប៉ុណ្្នឹងឯងរឿងក្រោយហ្នឹងគឺរឿងបារមីស័ក្តិសិទ្ធិនៅវត្តបាកានស្រុកបាកានព្រោះណាចាំស្ដាប់ទាំងអស់គ្នានៅវីដេអូក្រោយព្រោះ។